ដៅក្នុងដួងចិត្តរបស់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមិនតែថានៅក្នុងប្រទេសទេទាំងសកលនៅក្នុងប្រទេសខ្មែរពិតមែនតែมันមានសកម្មភាពក៏ប៉ុន្តែបងប្អូនត្រូវដឹងថាអ្វីក៏ដោយក៏វាមានតុល្យភាពពីរដែរមានថាបញ្ចេញនៅខាងក្រៅហើយនឹងនៅខាងក្នុងខ្លួនពេលដែលនៅស្រុកខ្មែរគេបង្ក្រាបបាទគេខំបង្ក្រាបដោយប្រើកម្លាំងកម្លាំងកម្លាំងយោធាកម្លាំងបាយកម្លាំងទាហានមកបង្ក្រាបប្រជាពលរដ្ឋពិតមែនតែប្រជាពលរដ្ឋអត់ចេញមកប្រតិបត្តិចេញមកបង្ហាញទៅតាមផ្លូវក៏តែនៅក្នុងចិត្តគាត់ក្តៅបងប្អូនបងប្អូនបាទក្តៅមែនតើពីព្រោះអីมันដូចបំណងរបស់គាត់គាត់ចង់បានឯករាជ្យគាត់ចង់បានសេរីភាពគាត់ចង់បានយុត្តិធម៌តែពេលអាជ្ញាធររដ្ឋាភិបាលខ្មែរបង្ក្រាបម្ដងហើយបង្ក្រាបម្ដងទៀតបង្កើតតែរឿងអយុត្តិធម៌ក៏លេខមើលទៅកន្លែងណាក៏អយុត្តិធម៌ដែរបាទសំបីតែក្រោមការដឹកនាំឬក៏តំណែងនៃការដឹកនាំតាមពិតទៅតំណែងទាំងអស់នោះត្រូវតែឯករាជ្យត្រូវតែសម្រាប់ប្រជាពលរដ្ឋខ្មែរដែលមានសមត្ថភាពគ្រប់គ្រាន់មានសញ្ញាបត្រដែលបញ្ចប់ពីបណ្ឌិតមានប័ណ្ណពិសោធន៍អានោះចាប់ថាជាអ្នកមានសមត្ថភាពហ៎បាទឯនៅស្រុកខ្មែរយើងឃើញប្រជាពលរដ្ឋខ្មែរមិនខុសពីបង់ឡាដេសទេរៀនចប់បានសញ្ញាបត្រច្រើនយើងឃើញថាពេលបញ្ចប់កម្មវិធីសិក្សាមួយសាលាមួយសាលាលោកហ៊ុនសែនលោកហ៊ុនម៉ាណែតបាទការជំនាន់លោកហ៊ុនសែនឃើញថាចុះទៅអនុសាសន៍នៅកូនសិស្សសម្រាប់កូនសិស្សដែលបញ្ចប់ការសិក្សាក៏ប៉ុន្តែអនុសាសន៍ទាំងនោះហាក់ដូចជាបញ្ចេញមកវិញនៅការបង្ហាញនៅការគម្រាមកំហែងពីទឹកចិត្តពីអំពើអាក្រក់របស់មេដឹកនាំគឺបង្ក្រាបក្នុងន័យបង្ក្រាបប្រើពាក្យរហូតងើបមួយវាយមួយងើប10វាយ10អានេះវាជាពាក្យហិង្សាមេដឹកនាំបាទប្រជាពលរដ្ឋខ្មែរអត់មានត្រូវការពាក្យហិង្សាអញ្ចឹងទេចង់បានគោលនយោបាយបាទហើយតំណែងដែលនៅស្រុកខ្មែរទាំងអស់គ្រប់ក្រសួងនិយាយទៅគ្រប់ក្រសួងត្រូវតែតំណែងឯករាជ្យត្រូវតែតំណែងសម្រាប់ប្រជាពលរដ្ឋខ្មែរមិនមែនសម្រាប់ក្រុមបកពួករបស់លោកហ៊ុនសែនទេអាត្រង់នេះឯងដែលយើងឃើញថាប្រទេសខ្មែរពិតមែនតែប្រជាពលរដ្ឋមិនបានបញ្ចេញនៅដូចហិង្សាឬក៏បញ្ចេញនៅប្រតិកម្មបាតកម្មដើម្បីសម្ដែងមតិក៏ដោយក៏ប៉ុន្តែកំសួលកំដៅនៅក្នុងចិត្តពោពេញទៅដោយចង់មានការផ្លាស់ប្ដូរបាទចង់មានការផ្លាស់ប្ដូរពីព្រោះអីរបបមួយដែលដឹកនាំយូរទៅគឺជារបបពុករលួយរបបផ្ដាច់ការរបបបន្តពូជយើងឃើញហើយនៅស្រុកខ្មែរมันខុសពីបង់ក្លាដេសទេក៏ប៉ុន្តែនៅបង់ក្លាដេសគាត់ប្រទេសគេនោះគេថាការផ្លាស់ប្ដូរដោយចៃដន្យបាទដោយចៃដន្យបាទអ្នកការទូតអ្នកការទូតគេនិយាយថាការផ្លាស់ប្ដូររបបសង្គមមួយដោយចៃដន្យដោយចៃដន្យអីប្រទេសបង់ក្លាដេសមានភាពស្ងប់ស្ងាត់យូរហើយយើងដឹងថាប្រទេសហ្នឹងកាន់កាប់ដោយជនផ្ដាច់ការកាន់កាប់ដោយបន្តពូជបន្តវេនហើយឲ្យគោរពដល់អ្នកដែលធ្លាប់ទៀមទាសេរីភាពពីប្រទេសជិតខាងអញ្ចឹងគេឲ្យគោរពវីរភាពរបស់គេរហូតក៏ប៉ុន្តែចៃដន្យអីចៃដន្យអីប្រជាពលរដ្ឋគេទៅធ្វើការសុំការងារធ្វើគេរបៀបគេថាបដិសេធអ្នកឯងអត់មានពូជពងវងតកូលដែលជាប់ខ្សែខាងទៀមទារដ្ឋអំណាចទៀមទាទឹកដីអញ្ចឹងគេអត់ឲ្យអាតំណែងនឹងឯងដែលប្រជាជនរបស់ដែលមានដែលថានិស្សិតរបស់
ប្រទេសគេណាបាទគេទៀមទាឲ្យបើកលំហអាសិទ្ធិហ្នឹងមកវិញតែរដ្ឋាភិបាលក្រោមការដឹកនាំរបស់អ្នកស្រីប្រធានាធិបតីរបស់ប្រទេសបង់ក្លាដេសហ្នឹងគាត់ឲ្យបង្ក្រាបអញ្ចឹងមានការប៉ះទង្គិចគ្នាការប៉ះទង្គិចនេះគ្រាន់តែនិស្សិត2 3នាក់ទេដំបូងឡើងដល់30នាក់ប្រជាពលរដ្ឋនិស្សិតទូទាំងប្រទេសគេក្រោកឡើងអានេះឯងដែលបង្ហាញអំពីកំហឹងរបស់ប្រជាពលរដ្ឋបង់ក្លាដេសលោកបញ្ញាវរោដោយសារបញ្ហាខ្លាចការប្រមូលផ្ដុំនោះហើយទី1ឡើងដល់10ហើយទៅហ៊ុនសែនកម្រាមថាងើបមួយវៃនួយនេះបាទបាទនឹងឯងយើងឃើញថារដ្ឋាភិបាលខ្មែរក៏មានថារបបផ្ដាច់ការដោយលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតហ្នឹងចេញមកលក្ខណៈដូចគ្នាយ៉ាងណាមិញយ៉ាងណាមិញកំដៅកំសួលចិត្តដែលងុំនៅក្នុងចិត្តថាការដឹកនាំនេះគឺជាការដឹកនាំផ្ដាច់ការបង្ក្រាបទៅលើមតិរបស់ប្រជាពលរដ្ឋអញ្ចឹងនឹងថ្ងៃណាមួយនឹងគេបង្ហាញហើយការបង្ហាញនោះជាការទៀមទាដោយយុទ្ធដោយការអហិង្សាអត់មានទៅទៀមទាដោយប្រដាប់អាវុធទេក៏ប៉ុន្តែបើលោកហ៊ុនម៉ាណែតលោកហ៊ុនសែនប្រើពាក្យថានឹងបង្ក្រាបដោយប្រដាប់អាវុធអានោះវាចូលលក្ខណៈបំពេញអាយុជីវិតគេអញ្ចឹងមេដឹកនាំដោយខ្ញុំអត់មានតន់ថាមនុស្សប្រហែលអ្នកនឹងត្រូវស្លាប់ទេក៏ប៉ុន្តែបើសិនជាលោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនរបបក្រុងភ្នំពេញសប្តាហ៍ថ្ងៃនេះបាញ់ប្រហារបាតុករដែលជនជាតិខ្មែរទាំងប្រមាណនៅក្នុងប្រទេសបាទឈ្មោះអស់លោកទាំងអស់ហ្នឹងគឺត្រូវឡើងតុលាការអន្តរជាតិទេគាត់ថាខ្ញុំគិតទេណាបាទឡើងអន្តរការអន្តរជាតិដោយសារតែទង្វើពលរដ្ឋបញ្ចេញមតិដោយសន្តិភាពអត់មានអាវុធទេតែខ្លួនឯងមានអាវុធទៅប្រហារអ្នកអត់អាវុធហ៎អានោះវាជាកំហុសដ៏ធ្ងន់មួយរបស់រដ្ឋាភិបាលយើងឃើញថាកន្លងមកនៅផ្លូវវែងស្រេងបាទនៅផ្លូវវែងស្រេងគេសម្លាប់ប្រជាពលរដ្ឋខ្មែរអន្តរជាតិថ្កោលទោសប៉ុណ្ណាបាទហើយគេប្រមានយ៉ាងម៉េចបាទរដ្ឋាភិបាលខ្មែរអាម៉ាស់មុខដោយមិនបានចេញរបាយការណ៍របស់ខ្លួនទេដោយគេទៀមទាគេតវ៉ាថាអ្នកឯងយកអាវុធយកកងទ័ពទៅបាញ់ប្រហារប្រជាជនអ្នកឯងតើអ្នកឯងជាស្អីណាអ្នកឯងជាមេដឹកនាំខ្មែរឬក៏ជាមេដឹកនាំបរទេសបានជាមកប្រហារពលរដ្ឋខ្មែរគ្រាន់តែទៀមទាសិទ្ធិសេរីភាពក្នុងការតម្លើងប្រាក់ខែកាលនោះបាទហើយឥឡូវនេះតម្លឹងឮសូថានឹងកាត់បាទនឹងកាត់ដី4ខេត្តឲ្យចូលរួមក្នុងការអភិវឌ្ឍរួមគ្នាជាមួយនឹងឡាវនិងវៀតណាមអាត្រង់នេះឯងហើយដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរឆេះកំហឹងបាទគេស្នើឥឡូវនេះគេគ្រាន់តែស្នើទេឲ្យអស់លោកក្នុងជួររដ្ឋាភិបាលខ្មែរហ្នឹងដកខ្លួនប្រទេសខ្មែរចេញពីគម្រោងទាំងនោះបើសិនជាលោកអស់លោកមិនដកទេហើយលោកបំពេញយើងឃើញថានេះជាជនក្បត់ជាតិហ៎បាទការកាត់វាក់ផែនទីការវាស់ផែនទីគូសផែនទីបាត់បង់ដីខ្មែរលោកប្រមានកំចិចកំតិចប្រជាពលរដ្ឋខ្មែរនៅតាមជាយដែនបំបិតមាត់គាត់មិនអោយនិយាយបើសិនជាអ្នកណានិយាយចាប់គាត់ដាក់គុកបាទឥឡូវនេះអត់មានអ្នកណាហ៊ាននិយាយទេនៅតាមខេត្តហើយព្រំប្រទល់ជាមួយនឹងវៀតណាមរហូតដល់លោកហ៊ុនសែននឹងហ៊ាននិយាយថាកោះត្រល់ជាកោះដែលបាត់តាំងពីណាពីណីដែលក្នុងអាណត្តិរបស់ខ្លួនលោកហ៊ុនសែនអ្នកសញ្ញាទទួលស្គាល់សន្ធិសញ្ញាបំពេញបន្ថែមនេះបាទអញ្ចឹងលោកហ៊ុនសែនដែលធ្វើឲ្យបាត់ផែនផាត់បាត់ព្រំដែនជាមួយប្រទេសជិតខាងបាត់កោះត្រល់ឥឡូវនេះចង់ឲ្យបញ្ចូលខេត្តទាំង4ទៅទៀតនេះ
នេះឯងជាកំហឹងរបស់ប្រជាពលរដ្ឋខ្មែរបើកំហឹងប្រជាពលរដ្ឋខ្មែរគ្រាន់តែស្នើកុំឲ្យដាក់បញ្ជូនខេត្តទាំង4ទៅក្នុងតំបន់អភិវឌ្ឍសេដ្ឋកិច្ចពិសេសជាមួយនឹងប្រទេសវៀតណាមដោយយល់ឃើញថាទៅអនាគតប្រទេសខ្មែរតំបន់ទាំងនោះនឹងបាត់បង់ទៅវៀតណាមត្រង់នេះឯងហើយដែលប្រជាពលរដ្ឋខ្មែរទូទាំងសកលគេមិនគ្រប់គ្រងគំនិតនេះត្រូវលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតលោកហ៊ុនសែនខ្ញុំមិនត្រូវនិយាយទេនឹងនិយាយជាមួយលោកហ៊ុនសែនហ៊ុនម៉ាណែតទេព្រោះឲ្យលោកហ៊ុនសែនហ្នឹងកំពុងតែបំពេញហៅថាកិច្ចការរបស់រដ្ឋាភិបាលរដ្ឋាភិបាលគឺលោកហ៊ុនម៉ាណែតទេដែលជាអ្នកគ្រប់គ្រងតែលោកហ៊ុនសែនហ្នឹងជាអ្នកប្រធានសភាប្រធានព្រឹទ្ធសភានោះទេតែលោកហ៊ុនម៉ាណែតលោកហ៊ុនសែនមើងងាយគុណសម្បត្តិរបស់កូនគាត់ដែលมันអាចដឹកនាំប្រទេសបានអញ្ចឹងបានជាចោះមកនិយាយម្ដងហើយបង្ហាញម្ដងទៀតទូបីកូននិយាយអំពីប្រេកជីកហ្នឹងបង្កើតយ៉ាងនេះលោកហ៊ុនសែននៅមិនអស់ចិត្តតែចេញមុខមកទៀតនេះឯងជាការបំពេញឆ្លងដែនលោកហ៊ុនសែនមិនមែនជាកិច្ចការរដ្ឋរបស់លោកហ៊ុនសែនឯងត្រូវនិយាយលោកហ៊ុនសែនឯងគ្រាន់តែទៅចាំមើលច្បាប់ទៅច្បាប់ណាដែលគេគួរអនុម័តបានមិនគួរអនុម័តបានអានេះឯងប្រធានព្រឹទ្ធសភាគួរអញ្ចឹងបាទយើងមើលប្រធានព្រឹទ្ធសភានៅអាមេរិកចុះមើលប្រធានសភានៅអាមេរិកយ៉ាងម៉េចបាទគាត់បីកូពីតាមនេះកុំឲ្យចេញមកខ្លួនឯងជាប្រធានព្រឹទ្ធសភាមកតវ៉ាមកគ្រប់គ្រងនៅកិច្ចការប្រធានាធិបតីអានេះវាយើងដាក់កិច្ចការឆ្លងដែនដូចអត់មានដឹងអីអានេះលោកហ៊ុនសែនរបៀបចូលកិច្ចការឆ្លងដែនអត់ដឹងថាខ្លួនឯងមានមុខងារជាស្អីខ្លួនឯងបកគលថាមិនស្រឡាញ់ទេអំណាចនឹងទុកឲ្យកូនដឹកនាំក៏ប៉ុន្តែឥឡូវនេះលោកឯងអត់ដឹងថាកិច្ចការនេះជាកិច្ចការកូនឬកិច្ចការអ្នកដឹកនាំទេបាទអានេះជាការមួយដណ្ដើមអំណាចខ្លួនឯងបកគលអំណាចឲ្យកូនចុះមកតវ៉ាចុះមកបង្ហាញចុះមកប្រាប់បងប្អូនថានេះទឹកដីនេះ4ខែដាក់ជាតំបន់អភិវឌ្ឍពិសេសរួមគ្នាខំមកបង្ហាញធ្វើអីបាទបាទលោកឯងនេះកំពុងតែដាក់រួមខែដាក់ខែទាំង4រួមគ្នាបាទកំពុងតែមានបំណងបំបត្តិខែទាំង4នៅក្នុងប្រទេសខ្មែរបាទឲ្យទៅវៀតណាមហើយបាទពីព្រោះឯពេលណាចុះហត្ថលេខាឲ្យហើយគឺมันអាចគ្រប់គ្រងតំបន់កន្លែងហ្នឹងឯងបាទអានេះឯងដែលជាគេហៅថាជួនក្បត់ជាតិហើយមើលទៅមើលអាក្រក់ដល់ឲ្យការចុះហត្ថលេខានេះតាំងពីប្រហែលឆ្នាំមុនមិនមែនលើទៀតបាទនេះឯងបង្ហាញថាលោកហ៊ុនសែនកំពុងតែក្បត់ជាតិខ្លួនឯងបាទហើយមនុស្សដែលក្បត់ជាតិខ្លួនឯងហ្នឹងខំចេញមុខមាត់មកទៅអីបាទហើយបើសិនជាមានការតវ៉ាបាញ់សម្លាប់ប្រជាពលរដ្ឋខ្មែរគ្រាន់តែសំដែងមតិភ័យព្រួយអំពីការបាត់បង់មោទនភាពទឹកដីបាទអូនេះខ្លាំងណាស់លោកអង្គបញ្ញាវរៈខ្ញុំចង់សួរអាតេតងចំណុចនឹងខ្ញុំចង់ឲ្យចង់ធៀវលោកបន្តិចបញ្ហាផ្សោះខ្លួននេះអត់មានពាក់ព័ន្ធអញ្ចឹងអូទេហោខ្ញុំដឹកជាចង់ឲ្យទេហោមួយសួរលោកតើលោកក៏ឆ្លើយ yes អនុថាប៉ណ្ណឹងដើម្បីយើងសួរបញ្ចូលសម្រាប់បន្តទៀតហ៊ុនសែនសុកចិត្តកាត់ដីឲ្យយួន4ខែដើម្បីឲ្យគេគ្រប់គ្រងតំបន់អភិវឌ្ឍសេដ្ឋកិច្ចអូទេហោបើអពូពូសុកចិត្តឲ្យគេចូលគ្រប់គ្រងចំនួនពូឬក៏ពូគ្រប់គ្រងដល់ខ្លួនឯងសុំសួរម្ដងទៀតអូទេហោផ្ទះបងសប្ដាហ៍បងបងបើគេអ្នកផ្សេងគេចង់មកគ្រប់គ្រងចំនួនបងសុកចិត្តដល់ទេនោះក៏បីសួរលោកហ៊ុនសែនឡើយលោកហ៊ុនសែននៅវិមានស្កឹមស្កៃហ្នឹងតើលោកហ៊ុនសែនចង់ឲ្យជនជាតិមួយផ្សេងទៀតមកចូលនៅជាមួយដែរបាទណាលោកវាមានរបៀបហ្នឹងឯងបាទបើសិនជាលោកពេញចិត្តឲ្យ
យួនចូលមកនៅក្នុងផ្ទះខ្លួនឯងបើខ្លួនឥឡូវឧទាហរណ៍ថាផ្ទះខ្លួនឯងមាន4កន្ទប់បាទឥឡូវហ្នឹងឥឡូវនេះមានផ្ទះជិតខាងណាមនុស្សច្រើនណាបាទហើយអត់មានកន្លែងនៅទេចង់ខ្ចីមកកន្ទប់នៅតើលោកហ៊ុនសែននឹងអនុញ្ញាតឲ្យជនអ្នកជិតខាងហ្នឹងមកនៅក្នុងផ្ទះខ្លួនឯងដោយប្រើកន្ទប់មួយដែរខ្លួនឯងមាន4កន្ទប់បាទវិមាននៅវិមានរបស់លោកហ៊ុនសែនមាន4កន្ទប់នៅក្នុងវិមានមួយឧទាហរណ៍តើលោកហ៊ុនសែនអនុញ្ញាតឲ្យជនជាតិយួនដែលនៅតាមផ្លូវហ្នឹងចូលប្រើមួយកន្ទប់នៅក្នុងផ្ទះរបស់លោកហ្នឹងអានេះឯងជាឧទាហរណ៍មួយបានន័យថាលោកហ៊ុនសែនមិនចង់ឃើញអ្នកណាចូលនៅក្នុងផ្ទះទេបើមិនចង់ឃើញអ្នកណាចូលនៅក្នុងផ្ទះហេតុអីបានលោកហ៊ុនសែនអនុញ្ញាតឲ្យគេប្រើដីទាំងនោះទាំង4ខេត្តនោះអាណាអានេះឯងដីទាំង4ខេត្តនោះហាក់ដូចជាមួយកន្ទុកនៅក្នុងផ្ទះលោកអស់លោកហ៊ុនសែនអញ្ចឹងបាទអានេះឯងដែលជាដីរបស់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមិនមែនរបស់លោកហ៊ុនសែនទេអញ្ចឹងយកលោកហ៊ុនសែនបើសិនជាលោកហ៊ុនសែនចង់ដាក់កន្ទប់នោះឲ្យទៅជួលទៅឲ្យគេឬក៏អនុញ្ញាតឲ្យគេនៅត្រូវជាទៅសួរប្រជាពលរដ្ឋខ្មែរទូទាំងសកលបាទមតិប្រជាពលរដ្ឋខ្មែរទូទាំងសកលកុំថាឡើយតែនៅក្នុងស្រុកនៅទូទាំងពិភពលោកតើខ្មែរពេញចិត្តឲ្យនៅទេបាទខ្មែរមិនពេញចិត្តឲ្យនៅទេបាទយើងស្ទង់មតិមើលថាតើថ្ងៃទី11នេះបងប្អូនចាំមើលថាតើប្រជាពលរដ្ឋខ្មែរនៅកូរ៉េនៅជប៉ុននៅទូទាំងសកលគេប្រតិកម្មយ៉ាងម៉េចបើសិនជាលោកហ៊ុនសែននឹងនៅតែផ្កើនបាទនៅតែផ្កើនការដាក់អភិវឌ្ឍប្រទេសអភិវឌ្ឍ4ខេត្តនោះបាទខ្ញុំជឿថាប្រជាពលរដ្ឋខ្មែរទូទាំងសកលគេមិនសុខចិត្តទេហើយបើគេមិនសុខចិត្តលោកហ៊ុនសែនខ្លួនឯងនឹងគាត់បីតែរកផ្លូវចាញ់ទៅមើលរកអេឡេកុកផ្ទះដូចប្រធានាធិបតីរបស់បង់ក្លាដេសទៅបាទអានេះជាគំនិតរបស់ខ្ញុំបាទខ្ញុំសូមបញ្ជូនបែបនេះបាទសូមអរគុណបាទអរគុណចាស់ថាលោកបញ្ញាវរោចំពោះការលើកឡើងរបស់លោកតេតងនឹងអនស៊ីអវិសដែលហ៊ុនសែនសុកចិត្តប្រគល់មកកតុបទៅឲ្យយួនគេថាប្រាប់ប្រាស់នឹងដូច្នេះការយាតេតងនឹងបញ្ហាប្រទេសបង់ក្លាដេសដែលលោកបានលើកឡើងនឹងជារបបតពួយដែរក្រោយពីអូនឹងបានធ្វើបដិវត្តដើម្បីការចលនារំដោះខ្លួនចេញពីប្រទេសប៉ាគីស្ថានក្នុងឆ្នាំ1971នឹងទទួលបានឯករាជ្យពីប៉ាគីស្ថានអូរបស់នាយករដ្ឋមន្ត្រីសពថ្ងៃទៅបាត់តំណែងនេះគេថាផុតពីអូសັບទៅបានកូនឡើងបន្តអំណាចមិនខុសអីនឹងប្រទេសកម្ពុជាទេក៏មិនតែកុំភ្លេចថាអ្នកឯងមានសគុណរំដោះទឹកដីក៏មិនមែនក៏មិនតែជាកម្មមិនមែនជាកម្មសិទ្ធិរបស់លោកឯងទេប្រទេសបង់ក្លាដេសគឺជាកម្មសិទ្ធិរបស់ពលរដ្ឋបង់ក្លាដេសទាំងអស់គ្នាដូចជាប្រទេសកម្ពុជានឹងថ្មីក្បត់ហ៊ុនសែនថាខ្លួនជាអ្នករំដោះ7មករាឆ្នាំ79ក៏ពិតមែនក៏ប៉ុន្តែកម្ពុជាមិនមែនជាកម្មសិទ្ធិរបស់លោកឯងទេដែលលោកឯងបានរំដោះអានេះជាការកថាគុណសម្បត្តិរបស់លោកឯងបានធ្វើបម្រើជាតិតែប៉ុណ្ណោះទេមិនមែនថាយកអ្នកឯងរំដោះហើយចាត់ទុកកម្ពុជាជាកម្មសិទ្ធិរបស់សកលហ៊ុនឬក៏បកពួកអញទេនេះហើយដែលជាការយល់យកខុសយើងមិនអាចទទួលយកបាននៅកម្រិតបែបនេះអូខេឥឡូវខ្ញុំតាងាកបងប្អូនសរុនមិញផាជារងចាំយូរជួមាត់ឲ្យហើយអូខេឥឡូវខ្ញុំដូចបងប្អូនសរុនកំពុងតែភារខ្លួននៅប្រទេសថៃហើយជាពលករចំណាក់ស្រុក12ឆ្នាំដែរហើយចំពោះទស្សនៈអូនតើយកឃើញយ៉ាងម៉េចចាំមានកំណត់ចង់ឲ្យប្រទេសយើងមានលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សគ្រប់គ្រងហើយមានទីផ្សារការងារសម្រាប់
ពរខ្មែរធ្វើការចំណាក់ស្រុកទៅទៅធ្វើការធ្វើការចំណាក់ស្រុកនៅក្រៅប្រទេសនិងការងារនៅក្នុងប្រទេសចំពោះទស្សនៈបងប្អូននេះតើមានការហើយខុសគ្នាយ៉ាងណារវាងការងារក្នុងប្រទេសនិងការងារក្រៅប្រទេសបើបើសិនជាការងារក្រៅប្រទេសពិបាកតើអូនមានសង្ឃឹមថាថ្ងៃណាមួយយើងនឹងធ្វើអ្វីមួយដើម្បីគេថាផ្លាស់ប្ដូរមេដឹកនាំយើងនឹងវិលមកប្រទេសដើម្បីជួយកសាងជាតិយើងវិញដែរទេបាទបាទពេតណាស់បាទជាបឋមសូមក្រាបថ្វាយបង្គំព្រះអង្គក៏ព្រះអង្គទាំងអស់ហើយនឹងបងប្អូនជនរួមជាតិទាំងអស់គ្នាបាទហើយនឹងលោកអំបញ្ញារោហើយនឹងបងអ្នកស្រាវស្រួលថាខ្ញុំជាពលករនៅប្រទេសថៃខ្ញុំចង់បាននៅប្រទេសមួយដែលកាន់ភ្ជាប់នៅនីតិប្រជាធិបតេយ្យយ៉ាងពិតប្រាកដមានការបើកលំហសេរីភាពយ៉ាងពិតប្រាកដមានគណៈបកចូលរួមបោះឆ្នោតដោយសេរីភាពបាទប៉ុន្តែរីឯប្រទេសកម្ពុជាយើងដឹងស្រាប់ហើយឲ្យតែគណៈបកនីតិវិជាធិបតេយ្យស្រឡាញ់នីតិវិជាធិបតេយ្យត្រូវបានលោកហ៊ុនសែនត្រូវលំលាយចេញគណៈបកចំទាស់មួយដ៏ធំជាងគេហើយថ្មីថ្មីនេះបន្តលំលាយគណៈបកភ្លើងទៀនដោយលោកគេលំលាយចោលចោះពួកអីអត់មានឲ្យសិទ្ធពួកគាត់ចូលរួមជីវភាពនយោបាយផងហើយរដ្ឋបិតជារឿយរឿយថ្នាក់ដឹកនាំមេដឹកនាំអីចាប់ចូលគុកជារឿយរឿយហើយសួរថានេះគឺប្រទេសនីតិវិជាធិបតេយ្យសេរីហូបៈឬប្រទេសផ្ដាច់ការគ្រួសារនិយមបាទសំណួររបស់ខ្ញុំសួរទៅកាន់រដ្ឋថៃបាទពិតណាស់សំបីតែសម័យខ្មែរក្រហមគេហៅប្រជាធិបតេយ្យដែរបាទប្រជាធិបតេយ្យសំបីតែខ្មែរក្រហមសម័យខ្មែរក្រហមគេហៅប្រជាធិបតេយ្យនោះដែរប៉ុន្តែប្រជាធិបតេយ្យរបៀបដូចខ្មែរក្រហមមានការកាប់សម្លាប់ប្រជាពលរដ្ឋខ្លួនឯងដល់ច្រើនបាទខ្ញុំមិនគ្រប់គ្រងទេមេដឹកនាំរបបពលពតហ្នឹងបាទមានការកាប់សម្លាប់ខ្មែរនេះរីឯរបបទីក្រុងភ្នំពេញសពថ្ងៃពិតណាស់មានការបាញ់សម្លាប់ប្រជាពលរដ្ឋប៉ុន្តែយោតុលាការធ្វើជាអាយ៉ងយោតុលាការធ្វើជាឈ្នន់នយោបាយដើម្បីសម្លុតគម្រាមគូបតិបៈដែលអ្នកណាដែលហ៊ានរិះគន់អ្នកណាដែលហ៊ានរិះគន់បាទយើងដឹងស្រាប់ហើយប្រជាពលរដ្ឋតែងតែឈឺចាប់ឈឺឆ្អាលបញ្ហានយោបាយបញ្ហាសង្គមជាតិបាទព្រោះអីជាតិខ្មែររបស់យើងមិនមែនជាតិខ្មែរតែហ៊ុនសែនម្នាក់ឯងទេតកូលហ៊ុនតែម្នាក់ឯងទេគឺជាតិរបស់យើងទាំងអស់គ្នាមិនថានៅក្នុងស្រុកនៅក្រៅស្រុកទេមានការឈឺឆ្អាលមានការឈឺចាប់យ៉ាងខ្លាំងដល់ពេលដោយខ្ញុំអញ្ចឹងខ្ញុំជាពលករពិតមែនតខ្ញុំមានចិត្តសំណឹកជាខ្មែរខ្ញុំឃើញបងប្អូនខ្ញុំជាខ្មែរមានការបណ្ដឹងចាញ់ពីផ្ទះពីដីពីធ្លីយមលះហេមលះហាមអត់មានសំណងខ្ញុំមានការឈឺចាប់ខ្ញុំជាឱកាសរបស់ខ្ញុំដែលបានពេក UNAPR បានឲ្យខ្ញុំនឹងអធិប្បាយនិងបញ្ចេញច្បាប់មតិបាទជាឱកាសរបស់ខ្ញុំនឹងហើយយើងឃើញរបស់បងខ្លះដែរថ្មីថ្មីនេះមានការងើបឈរ
យ៉ាងច្រើនកកកពីសំណាក់ប្រជាពលរដ្ឋដែលមិនពេញចិត្តរបបរបស់ខ្លួនដែលរបបរបស់ខ្លួនជិះជាន់បងសរុនខ្ញុំសូមកាត់ប្រសាសន៍បងបងមានការឈឺចាប់ចំពោះមេដឹកនាំរបស់ខ្លួនមិនយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋខ្មែរឲ្យខ្លាប់បងប្អូនខ្មែរយើងធ្វើការចំណាក់សុខឆ្លងដែនរាប់ម៉ឺនរាប់លានអ្នកសពថ្ងៃនេះបើប៉ះសិនជាមានព្រឹត្តិការណ៍ងើបឡើងដោយនៅប្រទេសបង់ឡាដេសបងអូនចេញចាប់ពេញពីថៃចូលមកសុខខ្មែរចូលរួមក្នុងការកេនតែជាមួយប្រជាពលរដ្ឋយើងដែរទេបាទត្រឹមត្រូវណាស់បងសំណួរនេះល្អណាស់យើងដឹងហើយបងខ្លាដែរយើងឃើញប្រជាជនគេមានការឈឺចាប់យ៉ាងខ្លាំងដោយមេដឹកនាំផ្ដាច់ការមេដឹកនាំកាន់វណ្ណៈប្រកាន់វណ្ណៈហើយដឹកនាំតែធ្វើតែមានតែបានតែក្រុមគ្រួសារឬបពួករបស់ខ្លួនហើយគ្រាន់តែប្រជាពលរដ្ឋអ្នកនិស្សិតស្នើសុំឲ្យរដ្ឋាភិបាលបើកលំហឲ្យមានការងារធ្វើប៉ុន្តែត្រូវបានប៉ូលីសឬ PM នឹងបាញ់សម្លាប់របស់គាត់ហើយប្រៀបដូចទឹកឃ្មុំមួយតំណក់ធ្វើឲ្យសម្ោចរោមបាទទឹកឃ្មុំមួយតំណក់ទឹកធ្វើឲ្យសម្ោចរោមយើងមើលមហាជនបាតកម្មបណ្ដាញនាយករដ្ឋត្រីចេញពីប្រទេសហើយសួរថាចេញទៅប្រទេសនឹងរត់សឹងមិនតាន់បាទជីកតុមរុយទៅប្រទេសឥណ្ឌាសឹងតែមិនតាន់ហើយសួរថាទៅនឹងបានអីគេខ្លះបាទអ្នកឯងកាន់កាប់ជាង10ឆ្នាំហ្នឹងសួរថាទៅនឹងបានអីខ្លះទៅវិញបានតែបានខោអាវមកកាផ្លេទេបាទមិនស្រួលស្រួលហ្នឹងទ្រព្យសម្បត្តិហ្នឹងត្រូវបានប្រជាជនយកអស់ហើយបាទពួកអីមានការឈឺចាប់ណាស់ដឹកនាំយូរយូរទៅមានតែបាក់ពួករីឯប្រជាពលរដ្ឋហ្នឹងដាច់បាយក៏គ្មានរដ្ឋាភិបាលណាខ្ចីមើលហើយចំពោះខ្ញុំវិញបើសិនណាមានការមានលំហពលរដ្ឋងើបឈរនៅក្នុងស្រុកខ្ញុំនៅប្រទេសថៃរួមនឹងបងប្អូនពលករនៅប្រទេសថៃក៏យល់ឃើញដូចខ្ញុំដែរព្រោះអីមិនថាខ្មែរនៅទីណាទេប្រសិនណាឃើញអំពើយុទ្ធអយុធធរដោយរបបទីក្រុងភ្នំពេញប្រសិនឃើញមានការងើបឈរពីសំណាក់បងប្អូននៅក្នុងស្រុកពួកយើងខ្ញុំដែលនៅប្រទេសថៃនេះមិនអាចអោបដៃឈរមើលជាដាច់ខាតខ្ញុំនឹងទៅបាទប្រសិនណាមានបើកឲ្យលោកប្រធានសំរងស៊ីចូលស្រុកដើម្បីដឹកនាំប្រទេសឲ្យរីកចម្រើនឬយ៉ាងណាយ៉ាងណីខ្ញុំនឹងចូលរួមបាទខ្ញុំចូលរួមបាទដូចជា2019ខ្ញុំក៏ចូលរួមដែរប៉ុន្តែត្រូវបានរបបទីក្រុងភ្នំពេញហ្នឹងបិទយន្តហោះអត់ឲ្យលោកប្រធានហោះមកប្រទេសថៃបាទហើយដឹងស្រាប់ហើយយើងឃើញគ្រប់រូបប្រជាពលរដ្ឋគ្រប់រូបឃើញបងប្អូនយើងមានការឈឺចាប់វេទនាបាទត្រូវរបបទីក្រុងភ្នំពេញជីកជាន់យើងមើលការដឹកនាំរបស់របបតកូលហ៊ុននេះខ្ញុំហេនិយាយរបបតកូលហ៊ុនតាំងម្ដងព្រោះអីដឹកនាំ40ឆ្នាំហើយមានតែបានធ្វើបានតែបាក់ពួករបស់ខ្លួនយើងដឹងហើយកូនរដ្ឋមន្ត្រីឪរដ្ឋមន្ត្រីកូនរដ្ឋមន្ត្រីឪក្រសួងមហាផ្ទៃកូនក្រសួងមហាផ្ទៃហើយឪក្រសួងកសិកម្មកូនក្រសួងកសិកម្មសួរថាដឹកនាំរបៀបគ្រួសារបាក់ពួកនិយមអញ្ចឹងសួរថាដឹកនាំឲ្យប្រទេសរីកចម្រើនឬដឹកនាំឲ្យ
តែមានតែបានតែបពួកក្រុមគ្រួសាររបស់ខ្លួនរបៀបដឹកនាំមែនវាមិនខុសអីពីកូរ៉េខាងជើងទេបាទបាទប៉ុន្តែកូរ៉េខាងជើងវាគ្រាន់តែវាអត់មានអំពើពុករលួយបាទបន្តពូជដូចគ្នាគ្រាន់តែអត់មានអំពើពុករលួយគ្រាន់តែប្រជាពលរដ្ឋងើបឈរមិនបានប៉ុន្តែដឹកនាំរបៀបអាទីក្រុងភ្នំពេញរបបតកូលហ៊ុនវិញអាដឹកនាំដោយគេថាអានិតិប្រជាធិបតេយ្យបាទប៉ុន្តែនិតិប្រជាធិបតេយ្យគ្រួសារនិយមអាខ្ញុំហ៊ាននិយាយចឹងបាទព្រោះអីអ្វីអ្វីក៏គ្រួសារហ៊ុនអ្វីអ្វីក៏គ្រួសារហ៊ុនសួរថាខ្មែរអាជាងអា16លានអ្នកហ្នឹងសួរថាខ្មែរនៅឯណាហើយសួរថាអ្នកដែលយកផែនដីខ្មែរឬឈ្មោះប្រជាពលរដ្ឋខ្មែរទៅកម្ចីបរទេសជាពិសេសទៅកម្ចីចិនយកមកអភិវឌ្ឍនេះសួរថាឈ្មោះខ្មែរគ្រប់រូបនៅឯណាផ្ទុយទៅវិញអាផ្លូវខ្នល់ស្ពានអាគារនានាសិតតែឈ្មោះលោកនាយកហ៊ុនសែនសួរថាសមិទ្ធផលអស់ហ្នឹងស្នាដៃរបស់ហ៊ុនសែនឬស្នាដៃប្រជាពលរដ្ឋបាទជាស្នាដៃប្រជាពលរដ្ឋពលរដ្ឋអ្នកបងពួនជួនរដ្ឋដើម្បីឲ្យរដ្ឋនឹងប្រមូលពួនដើម្បីអភិវឌ្ឍប្រទេសជាតិរីឯប្រទេសរីឯគ្រួសារតកូលហ៊ុនឆ្លៀតឱកាសឆ្លៀតឱកាសយកឈ្មោះខ្លួនឯងទៅដាក់តាមអាគារនានាតាមខ្នល់នានាវត្តអារាមនានាសួរថាចេះខ្មាស់គេអត់ខ្លួនជានាយករដ្ឋមន្ត្រីបាទចេះខ្មាស់គេឬអត់ហើយថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីកូននឹងបានប្រមានយ៉ាងធ្ងន់ធ្ងរប្រសិនណាមានការបះបោដោយបងខ្លះដែរនឹងត្រូវចាត់ការជាបន្ទាន់រៀបចំតុបស្កាត់ជាបន្ទាន់ហើយសួរថាអ្នកដឹកនាំពូចពងគ្រួសារបពួកនិយមគ្រួសារនិយមសួរថាប្រជាពលរដ្ឋស្ទើរតែដាច់បាយរត់ចោលស្រុកជាពាក្យតនេគេរត់ចោលស្រុកស្ទើរតែស្ងាត់ពីភូមិទាំងអស់ហើយសួរថាអ្នកមានបានមើលដែរឬអត់នាមជាមេដឹកនាំដែលជាប់បណ្ឌិតបញ្ញាបត្រពីអាមេរិកសួរថាអ្នកមើលដែរឬអត់អ្នកអាងថាអ្នកនឹងបណ្ឌិតបាទបណ្ឌិតប៉ុន្តែផ្ទុយទៅវិញអ្នករៀនចេះដឹងយ៉ាងពិតប្រាកដប៉ុន្តែលំនាំដឹកនាំរបស់អ្នករបៀបផ្ដាច់ការគ្រួសារនិយមតាមឪពុករបស់អ្នកបាទអានេះជាសំណួររបស់ខ្ញុំដែលជាយុវជនសួរទៅកាន់អានាយករដ្ឋមន្ត្រីថ្មីតកូលហ៊ុនតាំងម្ដងបាទឆ្លៀតឱកាសនេះសួរថាអ្នកដឹកនាំនឹងគ្មានចេះខ្មាស់គេទេអត់ដែលបើកសមិទ្ធផលប្រេកជីកដេជោនឹងដាក់ឈ្មោះអាពុកខ្លួនឯងហើយតាមឡូកូដាក់នៅតាមវត្តអារាមទីសាធារណៈតាមផ្លូវអីនឹងហើយពាក់អាវដែលរូបឪហើយនឹងកូននឹងសួរថាអ្នកចេះខ្មាស់គេទេអត់អ្នកយកឈ្មោះប្រជាពលរដ្ឋទៅខ្ចីចិនបែកសាងប្រេកជីកដេជោនឹងបែរជាដាក់ឈ្មោះខ្លួនឯងហើយនឹងដាក់រូបភាពឪហើយនឹងកូនសួរថាអ្នកចេះខ្មាស់គេឬអត់តើប្រទេសណាខ្លះដែលធ្វើដូចមេដឹកនាំប្រទេសកម្ពុជាបាទហ្នឹងហើយខ្ញុំមានតែមតិច្បាប់តែប៉ុណ្ណេះបាទអរគុណច្រើនណាបងអូនសរុនបានបកស្រាយ
អាយ៉ាងក្បោះបែបពាក់ព័ន្ធនឹងការដឹកនាំរបស់ងាកសោលហ៊ុនតាំងអូនឹងខូននឹងយ៉ាងយើងគួរខ្មាស់គេដែរពាក់ព័ន្ធនឹងបញ្ហាប្រទេសជាតិខ្លួននោះនឹងដាក់ឈ្មោះឲ្យនឹងខូនតែក៏យកឈ្មោះប្រទេសកម្ពុជាដែលទៅខ្ចីលុយគេតែដល់ទីបំផុតដាក់ឈ្មោះអូននឹងខូនដែលជាអ្នកបានមានមុខមាត់វិញយើងគួរខ្មាស់ដែរដោយសារតកូលបដិការពុជបាច់ការគេអត់ចេះខ្មាស់ទេគេអត់ចេះខ្មាស់ទេធ្វើម៉េចឲ្យតែគេមានអំណាចឲ្យតែគេមិនលុយគឺថាគេមិនខ្វល់នេះការនៅការរិះគន់ទីទានរបស់ប្រជាពលរដ្ឋដូច្នេះខ្ញុំមិនងាយឈានដល់សនួរដល់បងអង្គបញ្ញាវរខ្ញុំអរគុណច្រើនចំពោះប្រិយមិត្តដែលបានចូលតាមដានទស្សនាក៏បានបញ្ចេញមតិខមមិនច័ន្ទច័ន្ទដូចជាម្ចាស់ផេកបុផានីខែនបងហ៊ីលយូនិងលោកអត់ដំដួងបាទចាំឡាក់ឡាក់បានតែខមមិនល្អល្អក្នុងការផ្សាយរបស់យើងខ្ញុំអរគុណច្រើនអូខេបងបញ្ញាវរយើងដូចបងអូនបានលើកឡើងពាក់ព័ន្ធនឹងលោកហ៊ុនម៉ាណែតដែលគាត់ថាបើប្រសិនជាប្រជាពលរដ្ឋខ្មែរហ៊ានងើបឡើងបដកម្មប្រឆាំងនឹងគម្រោង CLV របស់រដ្ឋបាលនេះហ៊ុនម៉ាណែតមិនស្ដាយទេសម្រាប់2 300នាក់ចូលដើម្បីការពារគម្រោងហើយដូច្នេះការលើកឡើងរបស់ហ៊ុនម៉ាណែតមានថារដ្ឋបាលគេមិនដកថយទេគេមិនដកថយទេគេមិនយកចិត្តទុកដាក់នៅការអំពាវនាវនឹងការបញ្ចំទាស់របស់ប្រជាពលរដ្ឋមិនត្រឹមតែប្រជាពលរដ្ឋនៅក្នុងស្រុកទេគឺថាទូទាំងប្រទេសគឺគេចំទាស់របស់ដោយសារការនេះជាការកាត់ដីបន្តិចម្ដងឲ្យយួនដល់ទីបំផុតប្រទេសខ្មែរទៅជាប្រទេសយួនទាំងស្រុងដូច្នេះដោយសារយើងខំនិយាយខំស្អីសប្ដាហ៍យើងខ្លាចតែយើងជាកថាកោសិកាមួយជាបុគ្គលមួយក្នុងការកថាមានភ័ក្រមួយក្នុងការទទួលខុសត្រូវលើមេត្តាភូមិរបស់យើងដែរព្រោះបិទតែយើងនៅក្រៅប្រទេសក៏មិនមែនអានឹងចំណុចទី1ចំណុចទី2យើងបារម្ភថាបើប៉ះសិនជាយើងនៅខាងក្រៅសុខមិនបញ្ចេញមតិមិនតវ៉ាទេយើងខ្លាចប្រទេសយើងថ្ងៃណាមួយធ្លាក់ក្រោមការគ្រប់គ្រងរបស់យើងនឹងអត់ប្រទេសនឹងទៅលេងទៀតយើងអស់កន្លែងទៅដើរណាដែលស្អាតកន្លែងនឹងហើយទៅយើងនៅខាងក្រៅខំតស៊ូបញ្ចេញមតិកថាប្រឆាំងនឹងរលទាំងវើក្បត់ជាតិរបស់ហ៊ុនសែនអូខេបងឥឡូវខ្ញុំចង់ជួយបងបកស្រាយបន្តិចទាក់ទងនឹងការលើកឡើងរបស់ហ៊ុនម៉ាណែតបើប្រសិនជាប្រជាពលរដ្ឋងើបឡើងបះបោប្រឆាំងនឹងគម្រោង CEW របស់គេនឹងគេមិនស្ដាយទេសម្រាប់មនុស្ស200នាក់ដើម្បីការពារគម្រោងតើលោកបងអាចគិតថាអាចប៉ះពាល់ដល់សិទ្ធិសញ្ញា23ដុល្លារដែលជាច្បាប់មួយឲ្យសិទ្ធិប្រជាពលរដ្ឋខ្មែរមានសិទ្ធិបញ្ចេញមតិមានសិទ្ធិបដកម្មអហិង្សាដែលអ្វីមួយដែលប្រជាពលរដ្ឋមិនពេញចិត្តតែបើប្រសិនហ៊ុនសែនហ្នឹងហ៊ុនម៉ាណែតទាំងអូទាំងកូនទាំងពីរហ្នឹងពេលប្រជាជនក្រោកឡើងហែនយកកម្លាំងកងប្រដាប់អាវុធមកបង្ការប្រជាពលរដ្ឋតើលោកអាចសង្ឃឹមថាប្រទេសដូចជាម្ចាស់ហត្ថលេខាគេជួយអន្តរាគមន៍ដោយប្រទេសអ៊ុយក្រែនដែរឬទេដោយសារយើងមានច្បាប់សិទ្ធិសញ្ញា23ដុល្លារសូមជួយបងបាទអរគុណអរគុណដល់ទៀតជំរាបសួរដល់បងប្អូនខ្មែរដែលកំពុងតែទស្សនាអត់ទៅណាទេនៅកំពុងតែតាមដានការវិភាគសាររបស់យើងបាទប្រទេសហត្ថលេខីទាំងអស់គេកំពុងតែផ្ដោតអារម្មណ៍ទៅលើការដឹកនាំហើយឥឡូវថ្មីថ្មីនេះក៏គេធ្វើរបាយការណ៍នៅបង្ហាញនៅ UN បាទនៅ Geneva ដែរដើម្បីឲ្យរបបដឹកនាំក្រុងភ្នំពេញកែប្រែហើយគេឥឡូវនេះគេចាត់វិធានការតាំងរឹងមែនតែនហើយពីព្រោះអីកន្លងមកយើងឃើញថាគេបណ្ដោយឲ្យហើយគេឃើញថារបបក្រុងភ្នំពេញអត់មានអិរិយាបថណាដែលរាថយទេគឺផ្កើនគេឡើងថែមទៀតរហូតដល់ហ៊ានចាប់បាទហ៊ានចាប់ដល់
បងប្អូនកូនក្មួយគ្រាន់តែអ្នកបង្រៀនបាទអ្នកបង្រៀនសន្និសិទទីក្រុងប៉ារីសច្បាប់នោះបាទហ៊ានចាប់គ្នាហើយចោទគ្នាតែប្រទេសតែប្រដាសនេះបង្ហាញចរិតថារដ្ឋាភិបាលអត់ដកថយទេហើយមួយទៀតកូនក្មួយបងប្អូនដែលកាងការពារបរិស្ថានបាទគ្នាខំការពារបរិស្ថានហើយរហូតដល់ទទួលរង្វាន់អវ៉ដ2ដងនោះបាទទទួលអវ៉ដ2ដងពីអន្តរជាតិអន្តរជាតិគឺជាអ្នកបង្ហាញថាអ្នកនោះជាអ្នកត្រឹមត្រូវអ្នកនោះឯងជាអ្នកល្អនៅក្នុងប្រទេសគាត់បីតែមានមនុស្សប្រភេទនឹងជាច្រើនរយអ្នកដើម្បីជួយកសាងប្រទេសក៏ប៉ុន្តែលោកអ៊ំបញ្ញាខ្ញុំសូមកាត់ប្រសាលោកចំណុចនឹងបន្តិចពាក់ព័ន្ធនឹងក្រមយុវជនមេដាធម្មជាតិទាំង5ដែលរបបហ៊ុនសែនបានចាប់ពួកគាត់ដាក់ពន្ធនាគារនឹងគេមិនលើកយកបញ្ហានេះទេគំថាគេចោទផ្សេងថាប្រមាថព្រះមហាក្សត្រនឹងចូលរួមក្បត់ទៅវិញតើលោកក៏យល់ឃើញយ៉ាងម៉េចដែរពាក្យចោទប្រកាន់ដែលអត់មានភ័ស្តុតាងពាក្យចោទប្រកាន់ដែលចេញពីមាត់មនុស្សម្នាក់ហើយចោទប្រកាន់គ្នាដោយអយុត្តិធម៌អ្នកទាំងអ្នកចាប់ទាំងអ្នកចោទទាំងអ្នកទាំងអស់នឹងបើសិនជានៅប្រទេសគេមានតឡាការឯករាជ្យអ្នកទាំងអស់នោះគាត់បីតែលាឈប់ចេញពីតំណែងទៅបាទឧទាហរណ៍ដូចនៅខ្ញុំនៅសហរដ្ឋអាមេរិកឧទាហរណ៍មួយទៀតនៅជប៉ុននៃអញ្ចឹងបាទពេលណាមេដឹកនាំគេខ្វះសមត្ថភាពមិនដល់ប្រជាពលរដ្ឋគេស្ដីឲ្យឬឲ្យចុះគេទទួលស្គាល់ខ្លួនឯងថាគ្មានសមត្ថភាពដឹកនាំបាទអញ្ចឹងគេសុំលាលែងបាទសុំលាលែងយ៉ាងណាមិញលោកហ៊ុនម៉ាណែតលោកហ៊ុនសែនជាមនុស្សអសមត្ថភាពជាមនុស្សខូចខើជាមនុស្សបង្ហាញអំពីចរិតខ្លួនគ្រាន់តែនិយាយមកឃើញថាឈាមពេញឈាមពលរដ្ឋខ្មែររាប់រយអ្នកបាត់ទៅហើយលោកហ៊ុនម៉ាណែតគាត់បីតាលាលែងពីតំណែងទៅបាទតំណែងជាប្រមុខដឹកនាំជានាយករដ្ឋមន្ត្រីជាតំណែងល្អខ្ពង់ពូអាដាមក៏ប៉ុន្តែសម្ដីរបស់លោកបើសិនជាមានបាតុករចេញមកអាចបង្ក្រាប100 200អ្នក300អ្នកសម្ដីនេះគឺសម្ដីពលរដ្ឋខ្មែរត្រូវហូរឈាមបាត់ទៅហើយអញ្ចឹងបើសិនជានៅប្រទេសគេណាឲ្យលោកឯងនឹងលាឈប់ចេញពីតំណែងទៅកុំទៅនៅអីទៀតអាក្រក់ណាមនុស្សដែលមិនចេះគោរពសិទ្ធិមនុស្សមនុស្សដែលបំពាននៅអាយុជីវិតគេគ្រាន់តែនិយាយមកណាដោយលោកហ៊ុនសែនអញ្ចឹងគួរបីតែលាលែងទៅអន្តរជាតិខ្ញុំសូមសរសើរដល់គេនៅគោរពអស់លោកឲ្យអស់លោកក៏តែគេចង់បានឲ្យមានការកែប្រែនៅក្នុងប្រទេសខ្មែរបើសិនជាលោកអាចធ្វើកែប្រែបានណាល្អមែនទែនអត់មានទោសបីអីទេហើយនឹងគេជួយថែមទៅទៀតអន្តរជាតិគេលូកដៃចូលខ្មែរក៏ប៉ុន្តែឥឡូវនេះដល់គេឃើញថាតកូលហ៊ុននិងបកពួករបស់លោកទាំងអស់ហ្នឹងកំពុងតែបំពេញណាកំពុងតែបំពេញខ្មែរហើយការជួយរបស់គេដឹងយ៉ាងម៉េចទេយើងមើលទៅសន្ធិសញ្ញាធ្វើពលានយន្តហោះនៅសៀមរាបចុះបាទខ្ញុំលើកតែបន្តិចចុះបាទមិនបាញ់ច្រើនទេខ្ញុំអត់បានស៊ីជម្រៅប្រហែលទេក៏ប៉ុន្តែដោយសារតែលោកហ៊ុនសែនបានលុបកិច្ចសន្យាជាមួយនឹងបារាំងហើយប្រគល់ការកសាងវាលយន្តហោះនៅសៀមរាបឲ្យចិនកសាងទន្ទឹមគ្នានឹងពេលដែលចិនប្រជាពលរដ្ឋចិនក៏មានបញ្ហានៅតំបន់កន្លែងកាស៊ីណូច្រើនហើយក៏គេស៊ើបអង្កេតទៅគេមានបញ្ហាថាប្រជាពលរដ្ឋគេរងទុក្ខវេទនាបាទក្រុងវិស័យអនុបាទលោកអ៊ំបាទក្រុងវិស័យអនុនឹងបាទអញ្ចឹងយើងឃើញថាគេចាញ់រឿងកុនមួយបាទ No more bad ជាបង្ហាញគេបង្ហាញអំពីចរិតព្រៃផ្សាយរបស់មេដឹកនាំគួបផ្សំជាមួយនឹងថារុស្ស៊ីជាមួយនឹងពួកម៉ាស្យ៉ាងនៅស្រុកខ្មែរធ្វើឲ្យប្រជាជនចិនខ្លាចបាទចាប់ប្រជាជនពិភពលោកយកមកធ្វើជាទាសករនៅក្នុងប្រទេសខ្មែរអញ្ចឹងរឿងទីដែលទន្ទឹមគ្នានឹងគឺការចោះខសន្យាជាមួយចិនដកខសន្យាជាមួយបារាំងបាទ
ធ្វើឲ្យរដ្ឋាភិបាលបារាំងជាពិសេសណានៅអឺរ៉ុបនឹងតែម្ដងនេះមានបារាំងមួយនៅក្នុងនេះគេបង្ហាញថាកិច្ចសហប្រតិបត្តិការនៅស្រុកខ្មែរគ្មានលំនឹងល្អទេបាទបាត់បែនតាមតែចិត្តមេដឹកនាំទន្ទឹមគ្នានឹងប្រទេសចិនដែលគេមានហានិភ័យខ្ពស់ជាមួយនឹងពួកបាសជាដែលនៅស្រុកខ្មែរចាប់ចាប់ជនបរទេសជាពិសេសជនជាតិចិនហ្នឹងបាទហើយកិច្ចសហប្រតិបត្តិការកសាងពលានយន្តហោះហ្នឹងឲ្យទៅចិនអញ្ចឹងរឿងពីរនេះដែលធ្វើឲ្យប្រទេសខ្មែរបាត់បង់ភ្ញៀវទេសចរបាទបាត់បង់ភ្ញៀវទេសចរជាពិសេសនៅអឺរ៉ុបដែលមានបារាំងគ្រប់គ្រងការកសាងពលានយន្តហោះនោះអញ្ចឹងបារាំងគេថាបាទដកចេញហើយអញ្ចឹងចង់ឲ្យប្រជាពលរដ្ឋបារាំងមកទៅអីបាទប្រជាពលរដ្ឋបារាំងដែលខំជួយកសាងបងបញ្ញាមនុស្សដែលបងបានលើកឡើងពាក់ព័ន្ធនឹងចិនគេបានផលិតភាពយន្តមួយនៅម៉ូបេតហ្នឹងមកចាប់ភ័យបផានវិខែហ្នឹងក៏ចង់ឃើញគាត់នឹងបងអាចបញ្យប់ប៉ាក៏អាចសើចទៅភ័យណាបានហ្នឹងក៏ចង់តាមដានដឹងសាច់រឿងគាត់នឹងបាទគាត់នឹងខ្ញុំអត់បានតាមដានឲ្យជាក់លាក់ទេក៏ប៉ុន្តែគោលបំណងរបស់គាត់ហ្នឹងគឺចង់បង្ហាញថានៅស្រុកខ្មែរមេដឹកនាំខ្មែរហ្នឹងរុស្ស៊ីជាមួយនឹងពួកម៉ាធ្យាចិនបាទដោយចាប់ចម្រិតពលរដ្ឋចិនឲ្យមកធ្វើទេសចរដាច់ថ្លៃរបស់គេចង់ឲ្យពលរដ្ឋទូទាំងសកលហ្នឹងដូចជាជនជាតិម៉ាឡេស៊ីជនជាតិចិនជនជាតិអីដែលមានជំនាញអមថាខាងអ៊ីនធឺណិតឲ្យបោកប្រាស់ជនជាតិបរទេសទាំងនោះមកដាក់ទុនឬក៏រុស្ស៊ីនៅស្រុកខ្មែរលេងលបែងអនឡាញហើយលបែងអនឡាញទៀតសោតគឺលបែងដែលឈ្នះអត់លុយចាញ់អស់លុយបាទអានេះជាលបែងមួយដែលអន្តរជាតិគេតាមដានដល់ពេលគេតាមដានទៅគេឃើញថានៅស្រុកខ្មែរជាអ្នកជាកលៃមួយលេងលបែងស្ពិនផ្នែកគឺចង់បានតែលុយគេណាឈ្នះអត់លុយទេក៏ប៉ុន្តែពេលចាញ់អស់លុយអានេះឯងដែលធ្វើឲ្យគេបាទសូមកាត់ប្រសាសន៍លោកអ៊ំបញ្ញារោតិចបាទមេដឹកនាំយើងមេដឹកនាំលោកហ៊ុនម៉ាណែតចប់ឈ្មោះជាមេដឹកនាំអាក្រក់ជាទីបំផុតនៅទី9លេខរៀងទី9បាទហើយការប្រជុំសម័យនោះនៅអឺរ៉ុបបាទមានពលមានដល់លបីគេបញ្ចេញនៃសារហើយថ្មីថ្មីនេះបើសិនណាយងអាស៊ីសេរីបាទបើសិនណាយងអាស៊ីសេរីនិងពលមាននៅប្រទេសអង់គ្លេសចក្រភពអង់គ្លេសគេថាប្រទេសកម្ពុជាឡាវនិងប្រទេសភូមាជាប្រទេសលួចលុយពីប្រភពលោកបាទហ្នឹងហើយហើយមេដឹកនាំយើងសពថ្ងៃមានតែជំនួយការអក្រិតកម្មពិភពលោកទីប្រឹក្សាជាអក្រិតកម្មពិភពលោកហើយសិតតែទីប្រឹក្សាចៅលួចលុយពីប្រភពលោកហើយសួរថាបើសិនរដ្ឋថៃបាលមួយដឹកនាំដោយមានទីប្រឹក្សាច្រើនសម្បូរដោយចៅទៅទៀតហើយនឹងជំនួយការច្រើនជាចៅទៅទៀតសួរថាប្រទេសនឹងជាខ្លាយជាអ្វីបាទអានេះត្រូវហើយការរកឃើញរបស់គេហើយទឹកប្រាក់រហូតដល់ជិត13ពលាននោះដែលគេរកឃើញហ្នឹងមានពាក់ព័ន្ធជាមួយនឹងតកូលហ៊ុនដែរគឺហ៊ុនតូបាទហ៊ុនតូដែលគេនឹងស្រាវជ្រាវទៅឃើញអញ្ចឹងលោកហ៊ុនតូដែលជានាយកនៅក្នុងក្រុមហ៊ុនមួយដែលកេងលុយគេនោះបាទយ៉ាងណាមិញគេអត់បើកលុយឲ្យទេខ្ញុំដឹងថាសហរដ្ឋអាមេរិកជាអ្នក control លុយហើយ control ពេលដែលយើងដកលុយឬក៏ដាក់លុយ transfer លុយអីយ៉ាងណាយ៉ាងណាភាគច្រើនបើសិនជាលើសបាទសិនជាលើសនេះប្រជាជនធម្មតាលើសតែ 10,000 គេ
េអត់ឲ្យដកទេគេសួររកហេតុផលបាទយ៉ាងណាមិញបើប្រសិនជាប្រទេសបាទប្រទេសយើងមានចំនួនច្រើនក៏តែទោះបីជាយ៉ាងណាការដែលតកូលហ៊ុនពាក់ព័ន្ធជាមួយអូក្រិតលុយអូក្រិតទាំងនោះលោកចង់ដកឬចង់លាងលុយតាមពិតទៅខ្ញុំគាត់តែវិភាគទេខ្ញុំថាប្រេជីកហ្វូណនដែលចូលនេះក៏ពឹងផ្អែកភាកច្រើនទៅលើលុយការលាងលុយបាទការលាងលុយតកូលហ៊ុនលុយច្រើនណាស់តកូលហ៊ុនលុយច្រើនណាស់គឺលុយពីអូក្រិតជនផងលុយពីការលក់ជាតិផងលុយពីការកេងប្រវ័ញ្ចអនឡាញលបែងស៊ីសងជាច្រើនហើយនឹងលក់ពលកកម្លាំងពលកទៅចំណាក់ស្រុកទាំងអស់ហ្នឹងតែទោះជាយ៉ាងណាខ្ញុំគ្រាន់តែសង្ឃឹមថាអន្តរជាតិគេនឹងរកឃើញហើយគេនឹងថ្កោលទោសគេចាប់ជននោះបាទចាប់ជននោះមកផ្ដំទៀតទោសទៅតាមអ្វីដែលគេរកឃើញឥឡូវនេះតកូលហ៊ុនបាទមានការព្រួយបារម្ភសម្បីតែលោកហ៊ុនសែនចេញមកគម្រាមប្រជាពលរដ្ឋឯងបានថានៅក្នុងខ្លួនលោកហ្នឹងមានឧក្រិដ្ឋកម្មនៅក្នុងបាត់ទៅហើយបាទអញ្ចឹងលោកហ៊ុនសែនលោកហ៊ុនម៉ាណែតបាទពេលណានិយាយមកពាក្យដែលគម្រាមកំហែងប្រជាពលរដ្ឋខ្មែរលោកគឺជាឧក្រិដ្ឋជនហើយនៅក្នុងនោះលោកហ៊ុនសែនកាលដែលលើកខ្លួនថាកំឲ្យប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកតវ៉ាអំពីរឿងកាត់4ខែតឲ្យលោកបាននិយាយគម្រាមដល់ប្រជាពលរដ្ឋក្រៅប្រទេសបាទនេះឯងគឺជាឧក្រិដ្ឋកម្មឧក្រិដ្ឋជនដែលគេនិយាយជាពិសេសហ្នឹងគឺពួកម៉ាហ្វៀនិងពួក terrorist បាទបើសិនជាអ្នកឯងនៅក្រៅស្រុកបងប្អូនអ្នកឯងនៅក្នុងស្រុកខ្ញុំតាមដានបងប្អូនអ្នកឯងអញ្ចឹងសក់អ្នកណាក្បាលហ្នឹងជំនាន់ពតបាទក៏ប៉ុន្តែឥឡូវនេះសក់អ្នកណាក្បាលអ្នកនោះផ្សេងកូនចៅគេនៅក្នុងស្រុកអត់មានធ្វើអីសោះហេតុអីបានជាលោកហ៊ុនសែនគម្រាមដល់កូនចៅបងប្អូនកូនចៅឪពុកម្ដាយរបស់គេអាត្រង់នេះឯងឲ្យបញ្ជាក់ថាលោកហ៊ុនសែនគឺជាឧក្រិដ្ឋជនដ៏ខ្លាំងដ៏ខូខើខ្លួនឯងប្រមាថនៅអំណាចបាទអំណាចកូនប្រមាថនៅចេស្ដាស្ដាច់ហើយខ្លួនឯងហ្នឹងមកគម្រាមបងប្អូនខ្មែរនិយាយមកហ្នឹងបើមើលសារនៅក្នុងហ្នឹងទាំងអស់លោកហ៊ុនសែនមិនមែនជាមនុស្សមិនមែនជាមេដឹកនាំខ្មែរទេបាទបើសិនជាយើងវិភាគជាមួយនឹងលោកមួយទៀតដែលនៅបរទេសដែរគាត់និយាយថាបើសិនជាមានការបោះឆ្នោតត្រឹមត្រូវនយោបាយទេគាត់ខ្ញុំក៏សូមកាត់ប្រសាសន៍លោកអ៊ំបាទជាទស្សនៈរបស់ខ្ញុំផ្ទាល់ហើយជាលោកហ៊ុនសែនប្រៀបដូចថ្មីថ្មីប្រៀបដូចខ្លាចបាទប្រៀបដូចខ្លាចកម្លាំងនៅមហាជននៅបងខ្លាចដែរម្ល៉េះហើយរកម្រងលោកហ៊ុនសែននឹងយើងធ្វើយើងដឹងហើយហើយសំឡេងលោកហ៊ុនសែនក៏បាច់លេដែរឲ្យតែគាត់ប៉ះរ៉ូស៊ីជាមួយយួនហើយនឹងសែបគប់ជាមួយយួនដឹងថាពរដ្ឋនឹងដឹងថារោរឿងហ្មងហើយយើងដឹងហើយជាប្រវត្តិសាស្ត្រដែលឃើញយួនរ៉ូស៊ីជាមួយខ្មែរដែលបានខ្មែរមានផលប្រយោជន៍ដែរឬអត់អត់ទេទុយទៅវិញមានតែការកេងប្រវ័ញ្ចហើយនឹងលេបទឹកដីទាំងស្រុងយើងមើលប្រវត្តិសាស្ត្រច្រំដែរហើយបញ្ហាដែលអភិវឌ្ឍតំបន់ត្រីកោន CAV នេះយើងឧទាហរណ៍ផ្ទះមួយមានស្រូវ4បាវ8បាវនៅក្នុងចរុកមានគ្រួសារមានសមាជិកគ្រួសារ5នាក់រីឯផ្ទះមួយអត់មានស្រូវនៅក្នុងសរុបទេមានសមាជិកគ្រួសារ10នាក់សួរថាប្រសិនណាគេសុំស្រូវនៅក្នុងចរុកយើងមានចំនួន8បាវ
បើសិនណាគេសុំស្រូវចរុកយើង4បាវសួរថាកូនចៅយើងតើគាត់មានអីហូបបាទកូនចៅយើងអត់មានអីហូបហើយប្រចាំថ្ងៃហ្នឹងគ្រួសាររបស់យើងកំពុងតែជួបការលំបាកហើយសួរថាស្រូវ4បាវយើងគួរតែចែកលំលែកឲ្យគេឬទុកឲ្យកូនចៅយើងសម្រាប់ហូបទៅថ្ងៃអនាគតទៅថ្ងៃក្រោយសួរសំណួរទៅលោកនាយករដ្ឋនេះវាបាទយើងឃើញថាលោកហ៊ុនសែនលោកហ៊ុនម៉ាណែតហ្នឹងបាក់តែមួយមនុស្សតែមួយទេបាទបើសិនជាយើងវិភាគទៅពីព្រោះអីទោះបីប្រគល់តំណែងឲ្យកូនហើយក៏ដោយក៏ឪពុកហ្នឹងលូតមកចូលនិយាយបាំងមុខកូននិយាយឆ្កាដៃឆ្កាជើងបាទអញ្ចឹងលោកហ៊ុនសែនដែលយើងមិនបាច់និយាយថាលោកហ៊ុនម៉ាណែតទេនិយាយតែលោកហ៊ុនសែនទៅបាទគាត់ថាលោកហ៊ុនសែននេះចេញមកនឹងខុសគេខុសឯងហើយរបបលោកហ៊ុនសែនក៏មិនខុសគ្នាទៅនឹងរបបលោកនៅប្រទេសនៅបង់ក្លាដេសដែរអញ្ចឹងអ្វីក៏ដោយដែរខ្ញុំថាកំពុងធ្វើបាទខ្ញុំថាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតសពថ្ងៃនេះជានាយករដ្ឋមន្ត្រីទីងម៉ោងឬនាយករដ្ឋមន្ត្រីអាយ៉ងទៅវិញទេព្រោះអីធ្វើកិច្ចការអ្វីៗមួយមិនថាប្រតិកម្មអារឿងយោពួនពីប្រជាពលរដ្ឋដែលគាត់ឡើងមកថ្មីថ្មីហ្នឹងក៏លោកហ៊ុនសែនប្រតិកម្មបញ្ហានេះនេះជាបញ្ហានៅក្នុងប្រទេសហើយជាបញ្ហាហ្នឹងជាត្រូវនាយករដ្ឋមន្ត្រីចេញដោះស្រាយដោយផ្ទាល់រីឯលោកហ៊ុនសែនជាឪហ្នឹងលេលែងចេញពីអំណាចហើយតែងតែជ្រៀតជ្រែកនឹងមុខងារទូនីតិរបស់នាយករដ្ឋមន្ត្រីសប្តាហ៍ថ្ងៃយើងដឹងហើយជារឿយរឿយអីសួរថានាយករដ្ឋត្រីនៅស្រុកខ្មែរមានប្រមាណអ្នកបាទហើយយើងដឹងហើយប្រទេសខ្មែរជាប្រទេសប្រកាន់របបអនិតិប្រជាធិបតេយ្យប៉ុន្តែមាននាយករដ្ឋត្រីដល់12អ្នកហើយមិនដឹងអ្នកណាទៅទៀតហើយសួរថាការដឹកនាំរបៀបច្បូកច្បល់អញ្ចឹងហើយសួរថាប្រទេសជាតិនឹងទៅផ្លូវណាទៅមានការរីកចម្រើនរបៀបណាទៅប្រសិនណាដឹកនាំមិនដឹងថាអ្នកណានាយករដ្ឋត្រីអ្នកណាប្រធានាធិបតីទៅហើយហើយសួរថាដឹកនាំរបៀបអញ្ចឹងហើយហើយដូចថាគណៈរដ្ឋមន្ត្រីនឹងខ្លួនទូចក្បាលធំទៅទៀតហើយសពេងសពងច្រើនណាស់បាទហើយសួរថាដឹកនាំអត់ឲ្យប្រទេសរីកចម្រើនផងហើយយកមកធ្វើអីសិតតែក្រុមគ្រួសារបពួកគ្រួសារនិយមហើយសួរថារបៀបដឹកនាំរបៀបអញ្ចឹងអញ្ចឹងហើយសួរថាប្រទេសរីកចម្រើនយ៉ាងដូចបណ្ឌិតជាផ្ទុយទៅវិញមានក្រសួងការងារមួយនោះហេនិយាយពលរដ្ឋមានការងារធ្វើ 99.5% សួរថាវាចំនួននេះចំនួនដោយច្រើនលើសលប់ជាងសហរដ្ឋអាមេរិកទៅទៀតជាងប្រជាពលរដ្ឋកាណាដាទៅទៀតជាងប្រជាពលរដ្ឋថៃឬជប៉ុនកូរ៉េទៅទៀតសួរថាមានការងារអីច្រើនម្ល៉េះសួរថាអ្នកទៅបេះទៅគួនអ្នកទៅរើសខ្ចៅឬខ្ចង់មានការងារដែរឬអត់មានការងារធ្វើដែរឬអត់សួរថាអូសំបីតាអ្នករើសអេបចាយនឹងក៏មានការងារដែរសួរថានិយាយមកអញ្ចឹងចឹងហើយអ្នកឡើងមកថ្មីថ្មោហើយអ្នកនិយាយបបោងទៅតួលេខ7តែសង្គមអញ្ចឹងចឹងសួរថាបានការអីហើយនាយករដ្ឋត្រីក៏ដើមជាដើមសុកចិត្តការពារមេមន់ដើម្បីទុកពងហូបសួរថាអកិត្តជនពួកឆោបោកអនឡាញពួកអុកញ៉ាលក់បរិយខ្យល់ផ្ទះខ្យល់លក់ដីខ្យល់ទៅនឹងសិតតែមានការបោកប្រាស់ប្រជាពលរដ្ឋយើងមើលហើយយើងដឹងហើយជារឿយៗប្រជាពលរដ្ឋចាញ់បោកដោយសារអុកញ៉ានឹងអស់លុយមិនតិចទេបើសិនណាប្រទេសដែលមានច្បាប់រឹងមាំមានតុលាការឯករាជ្យគេចាត់ការពួកនឹងជាប់គុកជាប់ច្បាប់មិនមានថ្ងៃចេញទេប៉ុន្តែលោកហ៊ុនម៉ាណែតបែរជាការពារអកិត្តជន
ដើម្បីទុកពងហូបទៅវិញហូបខ្លួនឯងឬឲ្យប្រជាជនហូបជាសំណួររបស់ខ្ញុំទុកហូបពិតណាស់ពួកនាយករដ្ឋមន្ត្រីសពថ្ងៃចិញ្ចឹមអក្រិតជនដើម្បីលាងលុយកខ្វក់ដើម្បីតែអំណាចរបស់ខ្លួនដើម្បីតែចិញ្ចឹមគ្រួសាររបស់ខ្លួនប៉ែផែដូចលោកអ៊ំថាលុយដែលធ្វើប្រេកជីកអស់ហ្នឹងសិតតែលុយគេហៅថាលុយខ្មៅលុយកខ្វក់ដើម្បីពួកអក្រិតចាំអក្រិតជននឹងលាងលុយបាទមិនស្រួលស្រួលយកលុយនឹងទៅជីកប្រេកជីកអីទៅដាក់ឈ្មោះខ្លួនឯងទៅទៀតហើយវាអកសលណាស់ដែលពួកនឹងខំធ្វើការធ្វើងារបែរជាលោកហ៊ុនសែនឆ្លៀតឱកាសដាក់ឈ្មោះខ្លួនឯងទៅទៀតបាទអយុត្តិធម៌សម្រាប់ប្រជាជនខ្មែរបាទខ្ញុំមានមតិច្បាស់ហើយសូមអភ័យទោសចុះបាទបងមិនរើពេលអីបន្ថែមបងបាទនៅក្នុងការដែលយើងនិយាយនេះអំពីតើប្រទេសខ្មែរនឹងដូចបង់ក្លាដេសដែរទេបាទខ្ញុំគិតថានឹងមានហើយយើងគិតថានៅថ្ងៃទី11នេះប្រជាពលករនៅប្រទេសកូរ៉េខាងត្បូងបាទនាំគ្នាធ្វើមហាបាតកម្មដើម្បីទាមទារដកស្នើឲ្យរដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតនឹងដកគម្រោងការដែលដាក់ប្រទេសខ្មែរខេត្តទាំង4នឹងចូលតំបន់អភិវឌ្ឍពិសេសរួមគ្នាយើងឃើញថាពលករខ្មែរនៅប្រទេសកូរ៉េមានច្រើនណាស់ហើយក៏គេនឹងកំពុងតែបំពេញការងាររបស់គេខ្ញុំមានការព្រួយបារម្ភដែលគ្នាសុំឈប់ណាដើម្បីមកចូលរួមបាតកម្មណាបាទខ្ញុំមានការព្រួយបារម្ភក៏ប៉ុន្តែខ្ញុំសុំលើកទឹកចិត្តដែលបងប្អូនទាំងអស់ហ្នឹងទោះបីជាគ្នាខាតពេលវេលាក៏ដោយមកធ្វើក៏ដោយខាតទាំងថវិកាក៏ដោយគ្នាចង់បង្ហាញនៅចរិតដែលថាការទៀមទាការព្រួយបារម្ភបាទដូច្នេះខ្ញុំលើកទឹកចិត្តថាត្រូវតែធ្វើបាទបងប្អូនត្រូវតែធ្វើមួយទៀតស្នើដល់រដ្ឋាភិបាលត្រូវតែគោរពនៅមតិរបស់ប្រជាពលរដ្ឋខ្មែរទោះបីជាគេនឹងមកធ្វើចំណាក់ស្រុកក៏ដោយធ្វើការក្រៅប្រទេសក៏ដោយក៏គេជាប្រជាពលរដ្ឋខ្មែរមួយដែរបាទនៅបណ្ដាប្រទេសទូទាំងសកលជាពិសេសប្រទេសសហរដ្ឋអាមេរិកនេះដែលជាបិតាប្រជាធិបតេយ្យណាបាទប្រទេសជប៉ុនប្រទេសថៃពេលដែលប្រជាពលរដ្ឋគេទៅធ្វើការនៅប្រទេសណាណាគេចង់បានមតិគេចង់បានសញ្ញាឆ្នោតណាបាទដូច្នេះគេបញ្ជូនឯកទេសខាងការបោះឆ្នោតទៅតាមអគ្គកុងស៊ុលរបស់គេគ្រប់ប្រទេសដើម្បីគេចង់បានមតិថាតើប្រទេសពលរដ្ឋគេចង់បានយ៉ាងម៉េចយ៉ាងណាមិញបាទយ៉ាងណាមិញនៅស្រុកខ្មែរថ្ងៃទី11នេះលោកហ៊ុនម៉ាណែតលោកហ៊ុនសែនគួរតែស្ដាប់មតិរបស់ពលរដ្ឋខ្មែរក្រៅប្រទេសផងតើគេចង់បានអីគេព្រួយបារម្ភអីបាទអានោះលោកពលករខ្មែរប្រជាពលរដ្ឋខ្មែរនៅគោរពលោកជានាយករដ្ឋមន្ត្រីនៅឡើយទេបាទនេះឯងជាការព្រួយបារម្ភរបស់ខ្ញុំគេស្នើដោយសន្តិវិធីគប្បីលោកយកចិត្តទុកដាក់ស្ដាប់ប្រជាមតិរបស់ប្រជាពលរដ្ឋខ្មែរក្រៅប្រទេសជាពិសេសកូរ៉េខាងត្បូងនិងជប៉ុននេះឲ្យបានយកចិត្តទុកដាក់ឲ្យដោះស្រាយតាមសំណើគេផងបាទបើសិនជាលោកមិនដោះស្រាយតាមសំណើគេទេលោកបញ្ជាក់ថាខ្លួនឯងជាជនក្បត់ជាតិអត់ស្ដាប់មតិប្រជាពលរដ្ឋខ្មែរបាទមតិប្រជាពលរដ្ឋខ្មែរចង់មានការថែរក្សាព្រំដែនខ្មែរខេត្តទាំង4មិនដាក់ចូលជាតំបន់អភិវឌ្ឍពិសេសនេះខ្ញុំសូមនិយាយមួយមួយឲ្យបានច្បាស់ហើយកុំឲ្យទៅថ្ងៃក្រោយមានការផ្ដួលរំលំរដ្ឋាភិបាលបង្ហូរឈាមប្រជាពលរដ្ឋខ្មែរដោយប្រទេសបង់ក្លាដេសប្រទេសបង់ក្លាដេសជាឧទាហរណ៍បាទឃើញស្រាប់ហើយ
ជាឧបតវៈហេតុដោយចៃដន្យទេការដេញនាយករដ្ឋមន្ត្រីពីប្រទេសបង់ក្លាដេសជាឧបតវៈហេតុដោយចៃដន្យហើយការដែលចូលរួមមួយទៀតពីទាហានប៉ូលីសរបស់បង់ក្លាដេសគេមិនចង់បាញ់ប្រជាពលរដ្ឋគេទេបាញ់តែ30នាក់ហើយមានការបញ្ជាឲ្យបង្ក្រាបច្រើនទៅទៀតគេថាគេមិនអាចធ្វើអញ្ចឹងបានទេគេគោរពជីវិតរបស់ប្រជាពលរដ្ឋបង់ក្លាដេសយ៉ាងណាមិញលោកហ៊ុនសែនក៏គប្បីធ្វើដូចគ្នាលោកទាបាញ់លោកទាស្អីហាលោកទាអីនេះក៏គប្បីតែតំកល់ចរិតការពារប្រជាពលរដ្ឋខ្មែរដូចគ្នានោះយើងនឹងមានវិធានការដើម្បីដោះស្រាយរៀងខ្លួនដោយសន្តិវិធីអត់មានការបង្ហូរឈាមហើយទទួលការមតិរបស់ប្រជាពលរដ្ឋខ្មែរដោយសន្តិវិធីហើយដោយថាសប្បាយទាំងអស់គ្នាអានេះជាមតិរបស់ខ្ញុំចាប់ក្រោយបាទបានអរគុណលោកបញ្ញាវរោនឹងមុននឹងឈានមកសាសួរបងប្អូនសរុនខ្ញុំចង់អានខមមិនប្រិយមិត្តយើងបន្តិចដើម្បីឲ្យប្រិយមិត្តដែលកំពុងចូលរួមទស្សនាឲ្យហើយនឹងឲ្យប្រជាពលរដ្ឋផ្សេងបានលឺទាំងអស់គ្នាដែរអាប់ដែលប្អូនសរើនថាយកឈ្មោះពេជ្រជីភូនននោះដាក់ឈ្មោះអូនឹងកូនដាក់រូបអូនឹងកូនដូច្នេះប្រិយមិត្តឈ្មោះមុំចន្ទថានេះក៏បានលើកឡើងថាយើងត្រូវតែរក់ក្រដាស់ប្លង់កម្មសិទ្ធិលក់ចេញដែលជានិមិត្តតរូបនៃផោះតាងឲ្យដឹងពីលោកខុនសែនដែលត្រូវគេយកទៅទិញដីថ្លៃជីកព្រិចភូនននោះពីប្រជាជនទៅយើងអាចអនុញ្ញាតឲ្យសិទ្ធដាក់ឈ្មោះខ្លួនឯងធ្វើជាម្ចាស់កម្មសិទ្ធិជាម្ចាស់ព្រះជេកនោះបានទាំងនោះគឺជាទ្រព្យសម្បត្តិរបស់ប្រជាជនមិនជារបស់តែទ្រព្យសម្បត្តិរបស់ប្រជាជននិងជារបស់រដ្ឋខ្មែរយើងនៅឡើយទេនឹងអាចារ្យតាមតោះហ៊ុនសែនខ្លះលើកប៉ៅចេញពេជ្រជីកខ្លួនដាក់បាននេះអានេះទ្រព្យសម្បត្តិជាតិហើយបាទម្ចាស់ភេកឈ្មោះបុផានីខែនហ្នឹងក៏បានលើកឡើងថាជាដែរក៏ឈឺចាប់ខ្លាំងណាស់បើមិនហ៊ានងើបទេខ្មែរគង់នឹងស្លាប់ទៅថ្ងៃមុខមិនខានឡើយងើបឡើងព្រមគ្នាការពារទឹកដីប្រទេសជាតិខ្មែរយើងអាណិតកូនចៅសាក្រោយកំអួយគ្នាវេទនាដូចចំណន់យើងនេះទៀតឲ្យសោះបាទចាកាពិតបាទគ្នាណាមួយចង់ក្រទេហើយគ្នាណាមួយចង់ងប់ដែរក៏ប៉ុន្តែបើប្រសិនជាដល់ដំណាក់កាលដែលត្រមមិនបានហើយមនុស្សយើងមិនងើបក៏ងប់ងើបក៏ងប់ក៏ប៉ុន្តែបើថាងើបទៅយើងអាចកសាងបន្សល់ទុកនៅអនាគតឲ្យកូនចៅយើងថ្ងៃក្រោយបន្សល់ទុកនៅទឹកដីឲ្យកូនចៅយើងថ្ងៃក្រោយបានរស់នៅបើប្រសិនជាយើងមិនងើបពេលនេះដូច្នេះតើហ៊ុនសែនទាំងអូទាំងកូននឹងកំរាមអពីអូកំរាមដល់កូនអពីកូនកំរាមដល់អូក៏ថាអូអូកូនតាំងពីនាងចាត់ទុកកម្ពុជាជាកម្មសិទ្ធិរបស់ពីរអ្នកវាតែម្ដងមិនជាប្រជារបស់ប្រជាប្រដ្ឋបើបសិនជាគេចាត់ទុកកម្ពុជាជារបស់ប្រជាប្រដ្ឋខ្មែរគេគួរគេស្ដាប់ហើយគេស្ដាប់មតិរិះគន់មតិប្រឆាំងរបស់ប្រជាប្រដ្ឋព្រោះអីប្រជាប្រដ្ឋខ្មែរត្រូវការអភិវឌ្ឍខ្លាំងណាស់នេះប្រជាប្រដ្ឋខ្មែរធ្វើការចំណាក់ស្រុកទៅប្រទេសកូរ៉េផងជប៉ុនផងច្រើនបំផុតគឺប្រទេសថៃចុះហេតុអ្វីមិនយកអង្គ4ខែនឹងបកគលឲ្យនេះធ្វើការចំណាក់សុខបង្កបង្កើនផលខ្លួនកាត់ទៅហេតុអីបកគលឲ្យយួនហើយសួរថាយួនគេធ្វើនឹងគេធ្វើឲ្យខ្មែរឬក៏ធ្វើឲ្យគេវាមិនដែលអាណាទៅធ្វើបានផលឯងមកយកឲ្យខ្មែរវាមិនដែលមែនណាមានតែហ៊ុនសែនតែស្គួតទេគិតអញ្ចឹងអាខ្មែរខ្ញុំកាលតែ2ឆ្នាំគេក៏យល់ឃើញនៅគំនិតនឹងដែរក៏តែក៏មនុស្សក្បាលកញ្ចាស់70 80ងាប់ស្អែកស្អែកទៅហេតុអីនៅតែល្ងងលងងើបពោះស្ទះបែបនេះ
ឬក៏ដោយសារអំណាចសុខចិត្តកាត់ដីឲ្យយួរម្ដងបន្តិចម្ដងបន្តិចដើម្បីអំណាចតកូលហ៊ុនដូច្នេះយើងជាប្រជាពលរដ្ឋខ្មែរមិនសុខចិត្តចាដៃកាត់ងើបឈរទាំងអស់គ្នាងើបប្រសើរជាងមុននឹងបាត់ប្រទេសជាតិយើងស្លាប់ដើម្បីជាតិកំបើជាងស្លាប់ក្រោមការធ្វើអាយ៉ងរបស់យួននឹងចិនបងប្អូនណាតែវាអាយ៉ងតកូលហ៊ុនដល់ហើយកំយួរខ្មែរទូទាំងប្រទេសធ្វើអាយ៉ងបះយួនមិនបានចាដៃកាត់យើងជាកូនខ្មែរមិនអោយមានកំណត់ថោកចាប់ដូចហ៊ុនសែនទេបាទឥឡូវខ្ញុំសួរសំណួរចុងក្រោយដល់អូនសរុបវិញតើដឹកបងអង្គបញ្ញវរុក៏បានលើកឡើងច្រើនហើយនេះតកតលនឹងបញ្ហាព្រោះអីយើងឃើញថាដំណាក់កាលចុងក្រោយនេះក្រោយការផ្ទេរអំណាចទៅឲ្យកូនយើងឃើញថាបងឯងបានលើកឡើងហើយមិនដឹងអ្នកណានិយាយបន្តិចមិនដឹងអ្នកណាជាប្រធានតែបើដៃយើងដឹងសារហើយគេថាយើងនិយាយសរុបទៅ50ថ្ងៃដឹកនាំដោយសកលហ៊ុនយើងមិនថាហ៊ុនសែនឬក៏ហ៊ុនម៉ាណែតហ៊ុនម៉ានីហ៊ុនម៉ាណិតទេយើងថាសកលហ៊ុននៅកំពុងតែគ្រប់គ្រងប្រទេសខ្មែរតើយើងឃើញថាព្រឹត្តិការណ៍នៅបង់ក្លាដេសលោកអង្គបញ្ញាមនុស្សជាការចៃដន្យនេះមិនមែនជាការរៀបចំជាការចៃដន្យតើយើងឃើញថាប្រជាពលរដ្ឋខ្មែរយើងក៏កំពុងពុះកញ្ជុលជាបញ្ហាអា CLV នេះយើងគួរតែកថាយកគំរូតាមប្រទេសបង់ក្លាដេសហើយសប្តាហ៍នេះប្រទេសវេនេស៊ុយឡាក៏កំពុងជួបច្បល់ដែរបញ្ហាបោះឆ្នោតដែលលោកអាម៉ាដារ៉ូនេះក៏ថាក៏ផ្លន់ឆ្លេះឆ្នោតដោយអាមេសៀហ៊ុនសែននេះផ្លន់ឆ្លេះឆ្នោតហើយប្រកាសរដ្ឋផលខ្លួនឯងចាត់ទុកជាឥឡូវគណៈបកប្រឆាំងនឹងក៏កំពុងប្រកបប្រកាសហៅកងតបប៉ូលីសសាហានចូលរួមក្នុងមហាបាតកម្មដើម្បីផ្ដួលរំលំក្រាតប្រធាននៃថាប្រទេសម៉ាដារ៉ូចេញពីអំណាចដែរដូចគ្នានៅប្រទេសបង់ក្លាដេសអញ្ចឹងដែរតើចំពោះបងប្អូនយើងក៏ជាយុវជនតើបងប្អូនគាត់ថាបើប្រសិនជាពិតជាមានប្រតិកម្មព័ត៌ខ្មែរងើបឡើងបន្តិចតើហ៊ុនម៉ាណែតតកូលហ៊ុនសែនហែនយកកងកម្លាំងប្រដាប់អាវុធមកបង្ការព័ត៌ដែលតែបើថាយើងនៅខ្លាចសួរតើវាសារបងប្អូននៅតែធ្វើពលកររហូតឬក៏យើងសង្កេតលះបងពេលនេះដើម្បីជាតិឬក៏យើងសង្កេតស្ងៀមដើម្បីឲ្យគេចន់ខ្វាយយើងតទៀតបាទអរគុណបាទបងសំណួរនេះល្អបាទត្រឹមត្រូវណានាមខ្ញុំជាខ្មែរមរុកជាពលករចំណាក់ស្រុកសួរថាមិនថាខ្ញុំឬអ្នកនៅកូរ៉េនៅជប៉ុននេះសួរថាអ្នកទាំងអស់នេះនឹងបើសិនណារដ្ឋាភិបាលមួយដែលត្រឹមត្រូវមានរកការងារឲ្យជាប្រវត្តិធ្វើនៅក្នុងស្រុកមានចង់និយាយថាមានសមត្ថភាពទាញវិនិយោគឲ្យវិនិយោគនៅក្នុងស្រុកដើម្បីឲ្យបំរើនៅផលការងារឲ្យជាប្រវត្តិធ្វើនៅក្នុងស្រុកសួរថាខ្ញុំនេះមកចំណាក់ស្រុកធ្វើលហេមលហាមឲ្យជាតិសាសគេដតីមើងងាយដែរទេមិនថានៅថៃនៅកូរ៉េនៅជប៉ុនទូទាំងសកលលោកមិនទេបាទប្រសិនណាស្រុកយើងមានសុខសន្តិភាពពិតយ៉ាងពិតប្រកបដូចសពថ្ងៃលោកហ៊ុនម៉ាណែតនិយាយសពថ្ងៃហ្នឹងប្រព័ន្ធសពផ្សាយនិយាយនឹងសពថ្ងៃនេះប្រសិនណាមានការងារធ្វើសពថ្ងៃហ្នឹងប្រជាពលរដ្ឋនឹងធ្វើនៅក្នុងស្រុកធ្វើការនៅក្នុងស្រុកជួបម៉ែជួបឪជួបបងប្អូនជាសេចក្តីសុខនៅក្នុងប្រទេសប៉ុន្តែយើងឃើញហើយវេទនានៅក្រៅស្រុកត្រូវគេមើងងាយមើលថោកជាតិសាសរបស់យើងដើរមកធ្វើយាយអសរោះបន្តិចចុះសូមអភ័យទោសដើរទៅធ្វើខ្ញុំគេទីណាត់ទីណែងនៅឯក្រៅស្រុកបាទហើយដូចខ្ញុំអញ្ចឹងប្រសិនណានៅក្នុងឱកាសតែមានលំហប្រជាពលរដ្ឋគ្រប់រូបដែលមានការឈឺចាប់ហ៊ានងើបឈរទាំងអស់គ្នាខ្ញុំក៏មិនខ្ញុំនិយាយខាងដើមខ្ញុំមិនឈោអោបដៃមើលទេបាទខ្ញុំនឹងនេះពួកអីប្រទេសយើងខ្ទេចក្រំខ្ទេ
តិចតំដោយសាររបបដឹកនាំគ្រួសារបពពួកនិយមនេះបាទធ្វើតែមានធ្វើតែបានតែបពពួករបស់ខ្លួនរីឯប្រជាពលរដ្ឋរត់តែកំថាឡើយបាយមួយថ្ងៃ3ពេលរត់តែមួយពេលអាដាំបបោហូបសឹងមិនបានផងសពថ្ងៃនេះបាទហើយត្រូវមានអាប្រព័ន្ធតនេគេរឹបអូសដីធ្លីរឹបអូសស្រែចំការរបស់គាត់ទៅទៀតធ្វើឲ្យគាត់នឹងរោអីមិនបានហើយធ្វើស្រែក៏មិនបានតម្លៃមួយសមរម្យឲ្យគាត់ធ្វើស្រែធ្វើស្រូវបានផលិតផលរបស់កសិកម្មបានក៏អត់មានទីផ្សារឲ្យគាត់លក់ក្នុងតម្លៃមួយដល់ត្រឹមត្រូវហើយសួរថាប្រទេសយើងជាប្រទេសកសិកម្មបាទប្រទេសយើងជាប្រទេសកសិកម្មហេតុអីរដ្ឋាភិបាលមិនមានអាកំណត់រស់ទីផ្សារឲ្យប្រជាពលរដ្ឋបានលក់បានដូរមានតម្លៃសមរម្យឲ្យជីវភាពក្រាន់បើបែរជាចិច្ចប្រេកសួរថាចិច្ចប្រេកហ្នឹងមានគិតមុនអត់តើរស់ទីផ្សារឲ្យប្រជាពលរដ្ឋបានហើយឬនៅអ្នកឯងចិច្ចប្រេកហ្នឹងមិនបានរស់ទីផ្សារហើយអីប្រឹងតែចិច្ចអីសួរថាចិច្ចបានហ្នឹងដឹកបានហ្នឹងសួរថាលក់ឲ្យអ្នកណាគេផលិតផលរបស់ខ្មែរដែរដែរផ្នែកកសិកម្មហ្នឹងសួរថាលក់ឲ្យអ្នកណាគេបើមិនណាអ្នកឯងមិនខំរស់ទីផ្សារឲ្យប្រជាពលរដ្ឋហើយចិច្ចប្រេកដើម្បីអ្វីដើម្បីតែគេឈ្មោះហួងទៅ